មហាសេដ្ឋីលីកាសៀងបាននិយាយថារឿងដ៏លំបាកបំផុតមួយគឺការខ្ចីលុយគេអ្នកដែលបានឲ្យលុយយើងខ្ចីគឺជាអ្នកដែលជួយសង្គ្រោះជីវិតរបស់យើងតើគ្រប់អ្នកដែលឲ្យលុយយើងខ្ចីសុទ្ធតែជាអ្នកដែលជួយសង្គ្រោះជីវិតរបស់យើងឬអ្នកដែលឲ្យលុយយើងខ្ចីមាន3ប្រភេទទី1ឲ្យខ្ចីដោយយកការប្រាក់និងមានលិខិតស្នាមមានទ្រព្យបញ្ចាំប្រភេទទី1នេះគេមិនទុកចិត្តយើងនោះទេតែគេទុកចិត្តទៅលើទ្រព្យរបស់យើងការឲ្យខ្ចីរបៀបនេះវាគ្រាន់តែជាការដោះដូរឬការរកស៊ីតែប៉ុណ្ណោះយើងមិនអាចចាត់ចូលជាការជួយសង្គ្រោះបានឡើយទី2ឲ្យខ្ចីដោយយកការប្រាក់តែមិនត្រូវការលិខិតស្នាមឬទ្រព្យបញ្ចាំឡើយប្រភេទទី2នេះគេទុកចិត្តយើងគេឲ្យតម្លៃយើងហើយគេក៏ចង់បានចំណូលខ្លះពីលុយរបស់គេជាពិសេសគេមានបំណងឲ្យយើងសងត្រឡប់ឲ្យបានលឿនតាមតែអាចធ្វើទៅបានទី3ឲ្យខ្ចីដោយមិនយកការប្រាក់និងមិនទាមទារឲ្យមានលិខិតស្នាមកិច្ចសន្យាអ្វីឡើយមនុស្សប្រភេទនេះគឺជាអ្នកដែលជួយសង្គ្រោះដ៏ស្មោះត្រង់បំផុតរបស់យើងហើយបើក្នុងករណីដែលយើងធ្លាក់ដល់កម្រិត0ឬក្រោម0ហើយលេចមុខមនុស្សបែបនេះមកជួយយើងនៅក្នុងស្ថានភាពនេះគេមិនត្រឹមតែជាអ្នកជួយសង្គ្រោះដ៏ស្មោះត្រង់របស់យើងនោះទេចិត្តមនុស្សប្រភេទនេះគឺគួរឲ្យគោរពជាទីបំផុតគេគឺជាអ្នកមានគុណដ៏ធំបំផុតរបស់យើងហើយបច្ចុប្បន្ននេះมันមានមនុស្សបែបនឹងច្រើននោះទេបើអ្នកបានជួបមនុស្សបែបនឹងហើយតើអ្នកគួរតែធ្វើយ៉ាងណាអ្នកដែលជួយសង្គ្រោះយើងនៅពេលដែលយើងកំពុងលំបាកអាចមិនមែនដោយសារតែគេជាអ្នកមានទ្រព្យសម្បត្តិច្រើននោះទេប៉ុន្តែគឺដោយសារតែពួកគេចង់ជួយយើងទៅវិញទេហើយអ្វីដែលគេជួយយើងនោះមិនមែនត្រឹមតែជាលុយកាក់នោះទេប៉ុន្តែវាគឺជាការបង្ហាញនូវភាពជឿជាក់វាជាការលើកទឹកចិត្តវាជាក្តីស្រឡាញ់ហើយវាគឺជាការផ្ដល់នូវក្តីសង្ឃឹមថ្មីឲ្យយើងបោះជំហានដើរទៅមុខអ្នកត្រូវតែចងចាំហើយឆ្លាក់ឲ្យជាប់នៅក្នុងបេះដូងថាមិត្តល្អគឺជាទ្រព្យដ៏មានតម្លៃដែលមិនអាចកាត់ថ្លៃបាន។